កំហងដោយកលាករកលាការនេះវៀតណាមបានកូនឈ្មោះ30សឹង30សឹងអាបានកលាការនេះកម្ពុជាយើងគូនេះក៏អាចព្រោះស្មានមិនដែរមានដូច្នេះបាត់មិនដែរមានស្មាត់សឹងសឹងតាមវៀតណាមនេះល្អណាស់បាទល្អកម្លាំងបាក់បាច់ក៏ក្រន់មកបានរីងរីវៀតណាមនេះគឺល្អល្អបាទតែថាយើងនេះស្ទើរតិចតែអ្នកនេះបងប្អូននេះគឺទៅតឡោដូចគ្នាបន្តែបងនេះណាល្អជាងលឺបងៗមកឃើញណានេះសើមុខអ្នកផ្លុំ